វ៉ាវឆ្ងាញ់ពិតពិតមែនអាកាថ្នោតអូយតែលើគ្រូញ៉ាំដែរអាកោថ្នោតពិតពិតអេមស្រីបងប្អូនអើយឃ្លានអាកោថ្នោតធ្វើការ៉េបថ្នោតបានឆ្ងាញ់ឆ្ងាញ់ទាំងអស់គ្នា ជំរាបសួរបងប្អូនទស្សនិកជនទាំងអស់គ្នាថ្ងៃនេះយើងមានវីដេអូមួយមកទៀតហើយទាក់ទងទៅនឹងការផលិតការ៉េមត្នោតខ្ទិះដូងដោយផ្ដើមចេញពីត្នោតចំនួន3ផ្លែដែលកូនសិស្សគាត់បកគោលជូនខ្ញុំនៅពេលខ្ញុំគិតថាមិនដឹងទៅធ្វើអីយើងក៏ច្នៃជាការ៉េមទៅអញ្ចឹងនៅក្នុងដំណាក់កាលនេះគឺកូនសិស្សគាត់បានបែងចែកភារកិច្ចគ្នារៀងៗខ្លួនមានអ្នកខ្លះបកសបកត្នោតទៅអ្នកខ្លះពូតត្នោតទៅហើយក៏សូមអធិស្ឋានក្នុងការពូតត្នោតគឺយើងត្រូវប្រើកម្លាំងដៃបានយើងអាចចាច់ច្បាច់យកទឹកបានមិនអញ្ចឹងទេអត់កើតទេអ្នកខ្លះក៏ពូតខ្ទិះដូងទៅបន្ទាប់ពីយើងពូតហើយយើងចាប់ផ្ដើមស្រោះឲ្យអស់កុំឲ្យមានអាកតិចខ្មៅខ្មៅយើងត្រងទៅមកនេះយើងលាយគ្រឿងទឹកដោះគោយើងប្រើមួយកំប៉ុងស្ករសយើងទៅ300ក្រាមហើយមានអំបិលបន្តិចតែមកយើងយកទៅដាំបងប្អូនយើងអត់ដាំក៏បានដែរប៉ុន្តែយើងខ្លាចកូនកូនកូនក្មេងគាត់ខូចសុខភាពគាត់រាករួយើងដាំឲ្យពុះរងាស់ធ្វើម៉េចមកសំរុំដែលអាចថាវាដាច់ទឹកអីចឹងណាតែមកយើងក៏យកវាទៅត្រាំនឹងទឹកត្រជាក់ដើម្បីឲ្យវាឆាប់ត្រជាក់ហើយយើងបានច្រកថង់ចូលទៅក្លាសេអញ្ចឹងនៅពេលដែលយើងលើកដាក់ត្រាំទឹកហើយយើងគឿងឲ្យកូនសិស្សគាត់កូរដើម្បីឲ្យឆាប់ត្រជាក់ហើយនៅពេលដែលត្រជាក់គឺយើងមានកូនថង់ទូចទូចហើយនឹងកស៊ូអញ្ចឹងយើងចែកភារកិច្ចគ្នាទៅអ្នកខ្លះដួសអ្នកខ្លះច្រកអ្នកខ្លះក៏រៀនចងរៀនអីណាអញ្ចឹងអានេះសិតតែជាមុខវិជ្ជាបំណិនជីវិតទូទៅដែលកូនកុមារគ្រប់រូបគាត់អាចមានអាជីពមួយច្បាស់លាស់នៅពេលអនាគតអញ្ចឹងទៅពេលគាត់រៀនបានចប់ក៏គាត់អាចមានមុខរបរគាត់អាចស្វែងយល់បានពីរបៀបឬក៏ដំណើរការនៅក្នុងការធ្វើការ៉េមដែលយើងជាគ្រូលោកគ្រូអ្នកគ្រូគឺជាអ្នករៀបចំអញ្ចឹងនេះជា result គឺលទ្ធផលវាស្អាតស្អាតព្យុព្យុមែនទេអញ្ចឹងលទ្ធផលខ្ញុំគិតថាបង្អែមការ៉េមថ្នោតនេះអត់ដែលឃើញខ្ញុំក៏លើកទី1ដែរឥឡូវយើងចាប់ដើមយកទៅចូលក្នុងទូទឹកកក OK អញ្ចឹងលើកទី1ដែលយើងធ្វើឥឡូវនេះកូនសិស្សគាត់ចាប់ដើម unboxing បន្ទាប់ពីយើងខ្លះសេទុក5ទៅ6ម៉ោងឬក៏មួយយប់តែមកយើង unboxing នៅពេលព្រឹកចាំមើលលោកស្រីជាមួយយើងបាន result លទ្ធផលយ៉ាងណាOK អញ្ចឹងកូនសិស្សគឺគាត់សប្បាយគ្រូក៏សប្បាយដែរព្រោះវាជារសជាតិទី1ខ្ញុំក៏ដែរឃើញដែរខ្ញុំគិតថាវាជាលើកដំបូងហើយដែលយើងធ្វើហើយក៏រំភើបដែលឃើញលទ្ធផលទទួលបានបែបនេះហើយខ្ញុំក៏បានរៀបចំដុសដាក់ថាសឲ្យពួកគាត់ដើម្បីយកទៅរៀបចំបន្តចាត់ចែងចែកគ្នាយកម្នាក់មួយសិនយកម្នាក់មួយវ៉ាវឆ្ងាញ់ពិតពិតមែនអាកោថ្នោតអូយចង់ធ្វើអាកោអត់ចុះ